អង្គការបោះខ្ញុំឈ្មោះអង្គការ IKTT វាចំណាក់ភ័ណ្ឌប្រពៃណីខ្មែរអង្គការរបស់ខ្ញុំដែលខ្ញុំបានធ្វើនេះគាត់ជួយដូចជាស្ត្រីមានកូនយាយចាស់ជរាអត់មានគ្រួសារអ្វីគាត់អាចមករស់នៅធ្វើការនៅទីនេះបានអញ្ចឹងណាមានកូនតូចអីក៏អាចមកធ្វើបានជាឧទាហរណ៍បើសិនជាអត់មានការងារដែលយើងផ្ដល់ឲ្យគាត់ទេគាត់នឹងអត់មានការងារធ្វើហើយដោយសារតែទី1វ័យគាត់ចាស់ជរាអ្នកខ្លះពិការអ្នកខ្លះកោត្រង់អ្នកខ្លះកន្លែងខ្លះគេអត់ទទួលទេអញ្ចឹងយើងបង្កើតការងារនឹងឡើងពិការអ្នកចាស់ហ្នឹងគឺគាត់អាចធ្វើការតាមសមត្ថភាពរបស់គាត់អញ្ចឹងទទួលប្រាក់កម្រៃតាមសមត្ថភាពរបស់គាត់ទីនោះគឺជាភូមិមួយมันបានថាទីនោះគឺជាកន្លែងការងារគឺជាភូមិមួយដែលរស់ដោយសេរីភាពដោយរីករាយគាត់អាចចិញ្ចឹមសត្វអ្វីផ្សេងៗនៅទឹកដីនោះបានទៀត